ហើយបងប្អូនអ្នកគ្នាគឺយើងចាំហើយនេះគឺសាច់ឈាមបងប្អូនសាច់ឈាមយើងរំលីងជាមួយនឹងស្ទេកបាទនេះគ្រឿងនេះទេសាច់ឈាមបងប្អូនបាទសាច់ឈាមនេះគឺយើងយកវាមករំលីងម្ដងហើយដល់យើងយកវាមកឆាជាមួយគ្រឿងបាទបាទរបៀបធ្វើយើងសាច់មាន់ដែរបាទគឺសាច់ឈាមរំលីងបន្តិចបងប្អូនគ្រឿងនេះដូចហ្នឹង